បន្ទាប់ពីបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងមហាផ្ទៃកាលពីថ្ងៃទី12ខែមេសាឆ្នាំ2024គណៈបកចំនួនថ្មីដែលជាគណៈបកប្រឆាំងថ្មីមួយទៀតត្រូវបានបង្កើតឡើងចំថ្ងៃនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែលបារាំងកាត់ឲ្យវៀតណាមកាលពី75ឆ្នាំមុនពិធីនេះមានការចូលរួមជាកិត្តិយសពីអ្នកវិភាគនយោបាយនិងសង្គមដូចជាលោកបណ្ឌិតឡាវម៉ុងហៃនិងលោកបណ្ឌិតមាសនីជាដើមអ្វីជាការកត់សម្គាល់គណៈបកជំនាន់ថ្មីដែលមានបាវចនាសាមគ្គីសេរីភាពយុត្តិធម៌និងសន្តិភាពគឺជាគណៈបកដែលដឹកនាំដោយលោកមីកសវណ្ណារាអតីតសមាជិកគណៈកម្មការនាយកនៃអតីតគណៈបកសង្គ្រោះជាតិនិងមានការចូលរួមដោយភាគច្រើនជាយុវជននៅទូទាំង25រាជធានីខេត្តគណៈបកនេះមានគោលដៅចូលរួមប្រកួតប្រជែងរាល់ការបោះឆ្នោតនានានៅពេលខាងមុខនៅក្នុងពិធីសមាជផ្លូវការលោកមីកសវណ្ណារាបានអាននៅគោលនយោបាយបាយគន្លឹះចំនួន10ចំណុចដែលក្នុងនោះមានការគោរពនិងការការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកស្របតាមរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាទន្ទឹមគ្នានេះគណៈបកប្រឆាំងថ្មីមួយនេះក៏បានបដិញ្ញាពង្រឹងប្រព័ន្ធយុត្តិធម៌ប្រឆាំងនឹងនយោបាយលាបពណ៌ក្នុងគោលដៅបំបែកបំបាក់ឯកភាពជាតិខ្មែរការពារបូរណភាពនិងអធិបតេយ្យជាតិគោរពធម្មនុញ្ញអង្គការសហប្រជាជាតិនិងគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបន្ទាប់មកគោលនយោបាយរបស់គណៈបកជំនាន់ថ្មីក៏សម្ដៅបញ្ជាកម្ពុជាកុំឲ្យធ្លាក់ទៅក្នុងភូមិសាស្ត្រនយោបាយនិងទប់ស្កាត់ជម្លោះជាមួយប្រទេសជិតខាងក្នុងតំបន់និងលើពិភពលោកឬការប្រឆាំងរាល់ការរើសអើងនិន្នាការនយោបាយលើសពីនេះសន្ទរកថារបស់លោកមីកសវណ្ណារាដដែលក៏បានបើកការរិះគន់លើរបបកុម្មុយនីសត្រួតត្រាដោយវៀតណាមដែលបានអនុវត្តនៅកម្ពុជាកន្លងមកការកាប់បំផ្លាញព្រៃឈើបញ្ហាគ្មានការងារធ្វើនិងចំណាក់ស្រុកការរំលោភដីធ្លីពីបុគ្គលមានអំណាចនិងការបណ្តេញចេញពីលំនៅឋានដោយបង្ខំបញ្ហាគ្រឿងញៀននិងអំពើពុករលួយសូមបញ្ជាក់ថាវត្តមានរបស់គណៈបកជំនាន់ថ្មីពេលនេះបានធ្វើឲ្យចំនួនគណៈបកប្រឆាំងមានការកើនឡើងរហូតដល់5គណៈបកគណៈបច្ចុប្បន្ននេះគណៈបកប្រឆាំងចំនួន4គឺគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកកែតម្រង់កម្ពុជាបានចងសម្ព័ន្ធភាពជាមួយគ្នាមួយវិញទៀតគណៈបកជំនាន់ថ្មីក៏អាចជាគណៈបកទី7ដែលដឹកនាំដោយអតីតមន្ត្រីនយោបាយអតីតគណៈបកសង្គ្រោះជាតិដែលបែកចេញមកបង្កើតគណៈបកថ្មីរូបភាពនេះត្រូវគេមើលឃើញថាសំឡេងគាំទ្របកប្រឆាំងដ៏ធំពីមុនក៏ត្រូវបានបែកខ្ញែកដំណើរគ្នាផងដែរ